រវាន់កាព្រៃរំដួលជើងភ្នំក្លិនអើយសន្ដំចិត្តខ្ញុំអោបការក្របគុំឈ្មោះអ្វីទៅរាត្រៀមសួរមិនដាច់ញើអៀនតែវ៉ាឲ្យគុំអៀនសូមបែរភក្ងើត្រាអងសូមបែងយកបបផាព្រោះខ្លាចគុំរាក្រេបលំអងស្រីអើយឈ្មោះអូនរត់ចំបៃអើយឈ្មោះអូនរត់ចំបៃកាដងក្នុងចាក់លិនរត់ចំបៃឈួងអើយល្អម្លេះទ្រូងឆេងឆាប់ឈួលអោអូរំដួលមកចាក់លិនរត់ចំបៃបិទណារត់ចំបៃរំគួរសង្ស័យក្តីស្នេហ៍ខ្ញុំមកផងប្រ
ំបៃរំដួលសាំងសៃក្តីស្នេហ៍ខ្ញុំមកផងនិងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Home On Music